ហើយណាគឺណាតាមសារនឹងលោកសារលោកសារត្រូវណាឈ្មោះនេះយកខ្ញុំដូចមើលសារណាអញ្ចឹងមកសារយើងយើងដឹងថាប្រពន្ធយើងតាក់ទងជាមួយម៉ូតូតាំងមុនអត់ឲ្យដឹងដឹងខ្ញុំដឹងគាត់ស្គាល់ខ្ញុំថាខ្ញុំយកសារទៅណាថាឡើងទៅណាតាមធ្វើការនឹងដាច់ហើយឆែកខាងប្រពន្ធអត់ទេមិនបងប្អូនខ្ញុំដៃនេះដៃនេះលោកប្អូនដែរបងប្អូនប៉ាប្រមៅមិនជុំពេលឲ្យចាក់ជុំនឹងខ្លួនគេបង្កាត់ឲ្យឡើងអត់ទេចាក់យកមកអោបកអោបកមិនចាក់កលមកអត់ទេនេះអានេះយកតែក៏ជប់ទៅក៏ជិះទៅវិញហើយមកដល់ប្រមាណបានឲ្យគ្រប់ដងដល់ទីឆ្ងាយដែរចិត្តចាំពេញមិនឲ្យមិនដល់គាត់ថាទៅដល់ពេញមិនមកមកតាមជីវិត3បាទតែពីដល់ដល់ដល់ message ផ្លូវដែរព្រោះគាត់ដាក់ដល់មកពេលពេញមកគាត់ចូលនេះដល់តាមគាត់ដែរមកដល់គឺគាត់ចូលដូចតាមការងារធ្វើទៅព្រោះប្រពន្ធគាត់ស្មងខ្ញុំទេហើយគាត់ក៏បាននិយាយទៅនិយាយថាចេះប្រពន្ធខ្ញុំគាត់ឆ្លប់ដេញគ្នាហើយបាទមកចេះគាត់និយាយចឹងទៅជួយទៅជួយទៅតែខ្ញុំរំខានទៅបានរំខានខ្លាំងខ្លាំងតែខ្ញុំមិនស្គាល់ខ្ញុំស្លាញ់ខ្លាំង